វាគឺជា ចូលដល់ដឹងហើយ ទស្សនភាពក្នុងផ្ទះធំទូលាយបន្ថែមជាមួយផាសុខភាពត្រជាក់ស្រស់ស្រាយហើយកាន់តែញាក់ញាក់ជាមួយអាកាសធាតុក្បែរជើងភ្នំគូលែនជាមួយកាហ្វេក្តៅក្តៅរសនិយមថ្មីបែបធម្មជាតិបែបនេះជួបជុំមិត្តភ័ក្តិច្រៀងរាំរៀបចំបានមួយកំភ្លេជាមួយនឹងបរិយាកាសត្រជាក់ មិនត្រឹមតែជាផ្ទះដែលមានទំហំដីធំបន្ទប់ទទួលភ្ញៀវទូលាយសម្រាប់បែបបាត់ចងសម័យបន្ទប់គេងដ៏ស្រស់ស្អាតវាគឺលើសពីផ្ទះលំហែកាយទៅទៀត ហ៎លើយ៉ាងម៉េចទៀតទៅ ណែវាជាផ្ទះលំហែដែលស្ថិតនៅក្បែរតំបន់រមណីយដ្ឋានកម្សាន្តក្បែរតំបន់ធម្មជាតិនិងក្បែរតំបន់អភិវឌ្ឍហើយវាមិនត្រឹមតែជាផ្ទះសម្រាប់សម្រាកនោះទេក៏ប៉ុន្តែយើងអាចកម្សាន្តបានច្រើនបែបហើយអ្វីដែលពិសេសគឺយើងអាចធ្វើការវិនិយោគទៅលើការជួលគេបានថែមទៀតផងហ៎ ជាចក្ខុវិស័យសម្រាប់មុខជំនួញរបស់ខ្ញុំនាពេលខាងមុខជាការរកស៊ីមួយដែលផ្ដើមចេញពីកន្លែងមួយដីមួយដុំមិនត្រឹមតែអាចក្លាយជាកន្លែងដែលអ្នករកស៊ីបានទេតែដីមួយដុំនេះក៏អាចធ្វើឲ្យអ្នកចំណេញពីវាផងដែរគ្រប់ទំហំតាមតម្រូវការជាចំណុចសក្តានុពលជាប់ផ្លូវរដ្ឋ30ម៉ែត្រចង់សង់ផ្ទះក៏ត្រូវការដីឡូចង់មានមុខរបរក៏ត្រូវការដីឡូចង់ចំណេញលុយក៏រឹតតែត្រូវការដីឡូមានដីឡូក៏មិនចាញ់ផ្ទះលំហែ មានផ្ទះលំហែរឹតតែឡូជាងដីឡូហើយនេះប្លង់រត់ មានប្រកាសជាមានមានពិត100% ក្រុមហ៊ុនពៅពពក Land and Home យើងខ្ញុំសូមធ្វើការបង្ហាញនូវលក្ខណៈពិសេសរបស់ពួកយើងដូចជា ទីតាំងគឺជាប់ផ្លូវរដ្ឋ30ម៉ែត្រជាតំបន់អភិវឌ្ឍជាទីក្រុងសៀមរាបថ្មីក្បែរព្រលានយន្តហោះត្រឹម12គីឡូម៉ែត្រក្បែរជើងភ្នំគូលែនមានហេដ្ឋារចនាសម្ព័ន្ធជូនដូចជា មានប្រព័ន្ធភ្លើងប្រព័ន្ធទឹកប្រព័ន្ធលូនិងផ្លូវបេតុង10ម៉ែត្រ ផ្ទះលំហែកាយនិងដីឡូពៅពពក Land and Home ទិញសម្រាប់បើករកស៊ីក៏បានទុកចំណេញក៏បានទុកលំហែក៏ស្រួលរស់នៅក៏មិនអន់ ចូលបានទិញនៅ ទិញរួចហើយបាទ ពៅបុភៈ Land and Home លោកអ្នកអាចជឿជាក់បាន។